បាទសួស្តីពុកម៉ែបងប្អូនថ្ងៃនេះវិលមកជួបគ្នាជាមួយនឹង KH ឈ្មោះវិដែលតែងតែនាំមកនៅចំណេះដឹងថ្មីថ្មីតាក់ទងទៅនឹងសុខភាពថ្ងៃនេះខ្ញុំបាទនឹងលើកយកចំណេះដឹងថ្មីមួយទៀតតាក់ទងទៅនឹងជំងឺគ្រុនពោះវៀនមកចែកជូនបងប្អូនជំងឺគ្រុនពោះវៀនជាជំងឺដែលបណ្ដាលមកពីការរលាកផ្នែកមួយនៃពោះវៀនតូចបង្កដោយពពួកបាក់តេរី Salmonella typhi និង Para typhiជំងឺនេះមិនសូវកើតលើប្រជាជននៅប្រទេសជឿនលឿនទេតែច្រើនកើតនៅក្នុងប្រទេសក្រីក្រដែលអនាម័យចំណីអាហារនិងទឹកនៅមានកម្រិតតើបាក់តេរីបង្កជំងឺគ្រុនពោះវៀនឆ្លងតាមរបៀបណាវាឆ្លងតាមរយៈការញ៉ាំចំណីអាហារឬការផឹកទឹកមិនស្អាតដែលមានផ្ទុកពពួកបាក់តេរី Salmonella typhi និង Para typhi តើរោគសញ្ញាគ្រុនពោះវៀនមានអ្វីខ្លះរោគសញ្ញាជាទូទៅរួមមាន1ក្តៅខ្លួនខ្លាំង2ឈឺពោះ3ក្អួតនិងចង្អោរ4រាករូស5លែងឃ្លានចំណីអាហារ6អាចមានចេញអុចក្រហមនៅលើទ្រូងនិងនៅលើក្បាលពោះដូចនៅក្នុងរូបភាពតើមានតែអ្វីឲ្យដឹងថានរណាម្នាក់កើតជំងឺគ្រុនពោះវៀនក្រៅពីសួរប្រវត្តិជំងឺនិងវិនិច្ឆ័យមើលអុចក្រហមនៅលើទ្រូងនិងនៅលើក្បាលពោះនិងរោគសញ្ញាផ្សេងៗគ្រូពេទ្យបូមឈាមទៅវិនិច្ឆ័យនិងជាពិសេសយកឈាមនិងលាមកទៅបណ្ដោះរោគបាក់តេរីបង្កជំងឺគ្រុនពោះវៀនតើការព្យាបាលជំងឺគ្រុនពោះវៀនដោយរបៀបណាមានតែត្រាំសះទេដែលអាចព្យាបាលនិងសម្លាប់បាក់តេរីគ្រុនពោះវៀនបានការលេបនិងការប្រើត្រាំសះគឺរហូតដល់ពីអាទិត្យបើមិនដូច្នេះទេវាអាចនឹងលបមកវិញវិធីការពារជំងឺគ្រុនពោះវៀនងាយស្រួលដោយចាក់វ៉ាក់សាំងការពារជំងឺគ្រុនពោះវៀនបរិភោគចំណីអាហារនិងទឹកដែលឆ្អិននិងមានអនាម័យអត្ថបទនេះរៀបរៀងដោយលោកវេជ្ជបណ្ឌិតព្រំវិរៈបាទ